បាទបងប្អូនយើងនេះនេះនេះសមាជិកថ្មីបាទក្រុមសឹងវិឃាតបាទខ្ញុំតសាមែនតើបងប្អូនយើងវាយចង់ខ្ទេចបាល់បាទវាយដូចផ្ទះចឹងបងប្អូនយើងលន់ស្នូផាំងផាំងអូយនេះនេះនេះជាមួយងាកមកមុខម៉ាច់មុខម៉ាច់នេះនេះនេះ 30ដុល្លារវាយទៅ ល្អឥឡូវនេះបងប្អូនយើងទស្សនាសវ៉ាចេញទៅយូយូទៅចូលថ្នាក់លើកឲ្យស៊ីណាជាប់បាល់គ្រាប់ទៀតយកបាន ឲ្យសមាធរាជាប់បាំងនេះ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 អូយអែមណាក់បានលោតលោតដល់ហើយចេញក្លៀកចេញក្លៀកអូបន្តសវ៉ាទៅហើយចូលថ្នាក់បាទមករាជបាទឲ្យរាជបាទផ្លឹបអូយល្អណាស់ល្អណាស់ឥឡូវនេះមកបន្តសវ៉ាពីស៊ីណាចេញក្រៅឥឡូវនេះបន្ទុក9ទល់3បាត់ហើយសវ៉ាបន្ត ទៅយោចូលដល់ស៊ីណាយោយរៀចបាញ់ឲ្យស៊ីណាប៉ាំងបារាយុទ្ធរាយ៉ាប់ដាក់ដៃរងមុខបារហើយមកក្រុមនេះស្ដាយណាស់បាទទស្សនាការប្រកួតបន្តសវ៉ាមកចូលថ្នាក់ដុំមីហើយក៏ឲ្យយូយោជាប់បាងមួយបាត់ហ่ะអូ បន្ទូ4ទល់7 បាទ4ទល់នឹង9វាសនាបន្តមកចូលកញ្ញាំយូប៉ះឲ្យបារាំងលឹបបាទស្អាតចេះទៅបន្តយូទៅចូលដល់ស៊ីណាអាយ៉ាស៊ីណាអូយឆក់យកមកគ្រាប់នេះក្រៀបអីក្រៀបក្រាបអស់រលីងតែម្ដងយើងអូយបន្តសវ៉ាមកវិសើសើមកចូលថ្នាក់ដមីប៉ះឲ្យ បារាំងវាយចេញក្រៅបាទហើយបាទ5ទល់នឹង9បារាំងវាយចេញក្រៅបាទឥឡូវនេះបន្ទុក5ទល់នឹង9សឺសឺមកក្រៅនៅបាត់ហើយបាទសឺសឺឥឡូវនេះបដូរកន្លែងវាយសវ៉ាចេញទៅពីយូ ទៅលើអាយុទេ ប៉ាំងអើមកគ្រាប់នេះបាទមិនបាច់និយាយច្រើនបោះឲ្យវាយបណ្ដោយអូបាទខ្សែត្រង់មកគ្រាប់នេះរាជដល់មួយមៀលដី3លានត្រឡប់ បាទពីស្មាតយូឥឡូវនេះបន្ទុកឡើង10បាត់ហើយយើង10ទៅនឹង5គ្រាប់ យ៉ាងណាយ៉ាងណីរៀង បាទត្រៀមបន្តសវ៉ាចេញទៅពីស្មាតយូតើហើយ ប្រិមិត្តបាទស្មាត់យូមកវិញហើយ យូខ្សែត្រង់អូយបាទខូចបាទមកចូលថ្នាក់ដមេឲ្យបារាំងជុំមួយផ្លឹបចូលថ្នាក់អត់ឡើងអើអត់ឡើងបាទចូលជាងបាទមកគ្រាប់នេះធ្ងន់ឬមិនធ្ងន់ទៅហើយអត់ស៊ី ឲ្យស៊ីណាអាយ៉ាការបន្ទុជាប់ឲ្យបាន ជួយបានឱកាសបន្ទុវីវាយអត់ចេញបងចប់បារហើយរាយុទ្ធឱកាសបន្ទុវាយអត់ចេញបានចប់5ទៅ10សវ៉ាមកពីសឺសឺ មកពិសេស សឺសឺចូលថ្នាក់អប៉ះឲ្យដើម្បីបាទជាប់បាត់ហើយទស្សនាបន្តចូលថ្នាក់ល្អណាស់សៀវរាំងនេះបាទយកទៅមកក្របនេះគឺអែមស្នេហ៍បណ្ដោយវ៉ាវវ៉ាបន្តចេញទៅយូលឿនណាស់អូយបាទមិនបានចាប់ទេបាទណាបើវាយលឿនណាស់បាទអត់បានចាប់ទេ បាទវាយចឹងមិនបានលេងបងប្រុសចប់បាត់ហើយឥឡូវនេះ11 11ទល់នឹង6សវ៉ាបន្តទៀតបើចេញទៅឲ្យពីស្មាត់យូខ្លៃអូយបាទសេវាស៊ីជាប់ជាប់គ្នាបាទស្មាត់យូជុំបាទថ្ងៃនេះបាទថ្ងៃនេះនាគរាជចូលខ្លួនហើយបាទស្មាត់យូបាទសេវាដល់កដល់ហើយឥឡូវនេះទៅបន្ត មួយហើយ បន្ទុកឡើង12បាត់ហើយ 2 ទៅបន្តទៀតបាទប៉ាំងបឹបអួយបែកថ្នាក់អត់ទេទេប៉ះឲ្យស៊ីណាចូលទៅដល់ឋានបារ៉ាំអូយចូលទៅដល់វិញអញវាយអុកមួយម៉ែត្រអើយល្អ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 អត់ម្លែទេចំយ៉ាអូយមកយើងប៉ាន់នេះលូតអុកមួយម៉ែត្រយកដល់បាច់និយាយច្រើនទេ វ៉ាវល្អម្លឹងម្លឹង បងប្អូន 13ទល់នឹង6គ្រាប់សវ៉ាបន្តចូលថ្នាក់សេនាអឺជាប់បាងបាត់យកបានទៅវិញ លើកឲ្យទៅស៊ី ស៊ីណាវៃអូយបាទមិញនេះគឺជាប់បាងហើយហ្នឹងណាបាទសនៅយកបាន បានមកវិញទី មកបន្ត សើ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 មក ចូលយ៉ាងអឺ ដាក់មកវិញ ប៉ះសេឲ្យបារាំងចេញក្រៅបាត់ទៅហើយមកចូលកញ្ញាំប៉ះឲ្យអឺមកវិញយកបាន យកបានយូរអើលើកទៅទៅ បារាំងមួយទៀតឈើចាំថ្នាក់បណ្ដោយបាទប៉ុន្តែអត់នៅទេ បាទ បន្តសវ៉ា សមត្ថ ទៅហើយបែកខ្ចាយអឺចំបាទវាយម្លឹងម្លឹងមិនបានលេងបងប្រុសស្រេចបាទហើយអូយដល់14សិតផនសវ៉ាមកគ្រាប់នេះដាច់ឬមិនដាច់យូចូលថ្នាក់អូយប៉ាសេរីចំខ្សែបងប្អូនមកចំខ្សែមកបន្តទៀតបាទចូល8ទល់14មកហើយចូលញ៉ាំយូអាយ៉ាវាយដាក់រាជយកបានល្អឆ្កឹះមួយទៀតវាយមកគ្រាប់នេះអើយបាទដាក់វាយដាក់វាយឈើចាំវាយបណ្ដោយបាទនិយាយច្រើនអាឈើចាំវាយបណ្ដោយ ដាក់ អេសវ៉ាបន្តទៅយូទៅហ่ะ បានខែនៅទៅ ប៉ើងស៊ីណាបានអត់ស៊ីប៉ះឲ្យទៅស៊ីណាបែកបាំងល្អណាស់ បាយបានបាទ សវ៉ាបន្តមកវិសើសើចូលញ៉ាំស្អាតប៉ះឲ្យដឺមីវាយកាត់ប្លុកដល់អូយបាទខ្ទេចខ្ទីអស់ហើយនេះមកគ្រាប់នេះដាច់ឬមិនដាច់សវ៉ាទៅហើយពីស្មាតយូខាងអត់ស៊ីហើយរាជយកបានមកគ្រាប់នេះដាច់ឬមិនដាច់ដាច់មកលឹបណាស់វូសងសឹកបានសម្រេចបងប្អូនយ៉ាងណានេះការប្រកួតនេះគឺជ័យជំនះបានទៅលើក្រុមសង្ឃវិគាដោយយកឈ្នះទៅលើក្រុមបាទអធិរាជអត់សមត្ថដោយពិន្ទុ15ទល់នឹង8វ៉ាវអរគុណសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមដល់ចប់ជួបគ្នានៅការប្រកួតក្រោយ។